ឥឡូវខ្ញុំមកនាំវាត្រឡប់ទៅផ្ទះវិញឥឡូវឈប់ញ៉ាំកាទៀវបបរនៅឡងទីចរិស្រងខ្មែរអោះសាច់មួយមើលក្លៀននៅមើលនាំនឹងរងចាំចាតុកដើម្បីទៅញ៉ាំអីហើយជួយនៅវត្តខ្មែរយើងនៅឡងប៊ីខាលីហ្វ័រញ៉ាវត្តខ្មែរនៅឡងប៊ីខាលីហ្វ័រញ៉ា Hi guys, this is Cambodia Temple in Long Beach, California.Washington, South by Long Beach, Inuro, and I went to Sapporo. My name is Nham Bai, and I'm from Ping, and I'm from Long Beach, Phnom Penh, but from Khmer.ហើយគាត់ទៅមកគ្រប់គ្នាអស់ហើយនឹងកំបោនេះគេមកគេទៅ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